បាទថ្ងៃនេះថ្ងៃទី17ខែ6ឆ្នាំ2026ត្រូវនឹងបាន24ថ្ងៃនៃ185ថ្ងៃ180ថ្ងៃបាទសម្រាប់ថ្ងៃនេះដែរបានលទ្ធផលអេម្សិលមិញយើងនិយាយពីលទ្ធផលដែលយើងទទួលបានចុះម្សិលមិញបានទៅជែកជាមួយនឹងបងវុតហើយបានឯកភាពគ្នាទាក់ទងជាមួយនឹងការនាំឡានចូលមកពីក្រៅហើយទាក់ទងជាមួយអាជ្ញាប័ណ្ណច្បាប់ហើយកិច្ចការងារហ្នឹងរីកចម្រើនបានមួយកម្រិតទៀតហើយមកកម្រិតទៀតហើយ ហើយក៏មានដំណឹងល្អ ហើយក៏មានដំណឹង ភ្ញៀវដែលធ្លាប់ដាក់ហ្នឹងគាត់បានតម្លើងថែម ហើយទទួលបានដំណឹងមួយទៀតទាក់ទងមួយឡាន EV អីសាកឆ្នាំសាក EV បានភ្ញៀវប្រាប់វុតថានឹងតម្លើងថែមហើយគាត់លក់ឆ្នាំបាន3គ្រឿងឲ្យភ្ញៀវដែរអញ្ចឹងនេះជាមួយដំណឹងល្អដែរបាទហើយរីឯទី2ម្សិលមិញយើងបានទៅមើលដីហើយក៏បានជជែករឿងដីខន់ដែរបាទភ្ញៀវក៏ស្រឡាញ់ទីតាំងហ្នឹងបញ្ហាគឺនៅត្រង់ថាយើងដំណោះស្រាយជូនភ្ញៀវបន្តិចគឺហើយជាមួយនឹងម្ចាស់ដីបាទចំណែកទី2ម្សិលមិញនេះយើងក៏បានឃើញដីស្អាតស្អាតនៅម្រុំហ្នឹងហើយយើងមានទំនុកចិត្តក្នុងការលក់ ហើយរឿងហ្នឹងល្អដែរហើយព្រឹកមិញភ្ញៀវណាត់មកមើលដីបច្ចុប្បន្នឥឡូវនេះគឺយើងជូនភ្ញៀវទៅដល់កន្លែងដីហើយចាំណាត់ម៉ោង9ឥឡូវយើង9កន្លះហើយ late កន្លះម៉ោងហើយប៉ុន្តែភ្ញៀវនៅតែរីករាយក្នុងការចាំដោយសារយើងជាមនុស្សមួយដែលសង្ហាដែរ លទ្ធផលនៅដដែលប៉ុន្តែបានវិវត្តការងារបានមួយចំនួនហ្នឹងហើយលទ្ធផលនៅតែ1700អញ្ចឹងនៅខ្វះច្រើនទៀតតែយ៉ាងណាមិញក្នុងអំឡុងពេល24ថ្ងៃគឺយើងបានធ្វើវាបានល្អបំផុតហើយហើយមានភ្ញៀវទៅមើលដីហើយមានភ្ញៀវទៅចែកយើងចរចាដីមួយលានជាងហើយយើងទទួលបានការវិវត្តបានទូយើងនិយាយថាសមត្ថភាពយើងលក់មិនទាន់បានទូទេប៉ុន្តែបានមេសម្របសម្រួលជួយលក់បាន3គ្រឿងអញ្ចឹងអាហ្នឹងក៏កាត់ទុកថាការរីកចម្រើនរបស់យើងដែរដោយថាភ្ញៀវរបស់យើងហើយចំណែកទី2គឺភ្ញៀវទៅមើលដីហើយឃើញជាលទ្ធផលបដាបដាល្អតិចតួចតិចប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃវាល្អប្រសើរជាងមុនហើយអញ្ចឹងជូនពរខ្លួនឯងទាំងពីរនាក់ជូនពរទាំងពីរនាក់ឲ្យសម្រាប់ឆាប់សម្រេចគោលដៅដែលយើងបាន note វាទុកហើយជាមួយនឹង challenge វាឲ្យបាន50ម៉ឺន បាទស៊ូស៊ូ ស៊ូស៊ូ Yes អរគុណច្រើនវីដេអូថ្ងៃហ្នឹងរៀងវែងបន្តិចជាងរាល់ដងប៉ុន្តែសប្បាយចិត្តដោយសារភ្ញៀវនៅចាំកន្លែងមើលដីសង្ឃឹមថាក្នុងថ្ងៃនេះដីមួយលានជាងយើងនឹងសម្រេចឲ្យបានហើយជាមួយនឹងភ្ញៀវដែលទៅមើលដីនេះក៏យើងព្យាយាមបិទឲ្យជាប់ដែរអរគុណច្រើនជម្រាបលា bye bye.